នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កោ 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំរបស់តែម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអចាញ់ញ៉ាំចឹងទៅសំបីតែខ្ញុំក៏លងស្នេហ៍ចាយដែរនេះនេះអាយប្រហិនស្លាប់តែកូនក្មេងស្លាប់ស្លាប់ស្លាប់កូនក្មេងស្លាប់ទេស្លាប់ទេចាប់ខ្ញុំមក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 យ៉ាយ៉ាចាប់ដេញមកចាប់ដេញមកចាប់មកចាប់ខ្ញុំបានមកនេះកូនក្មេងចាប់ខ្ញុំមកចាប់ខ្ញុំមកដឹកខ្ញុំមកចាស់ដឹកខ្ញុំមកបាត់ទៅ
ស្នេហាមិនអាចចាប់បង្ខំបានទេតែទោះជាយ៉ាងណាក៏ដោយចៃនៅតែជាចៃរបស់ខ្ញុំខ្ញុំគោរពស្រឡាញ់ចៃឲ្យតម្លៃចៃដូចជាបងស្រីបង្ការរបស់ខ្ញុំចៃនេះបងឈប់ខឹងចៃហើយមិនទេបងចៃជាបងអរនឹងគ្នាណាហ៊ានបំផ្លាញចៃនោះខ្ញុំមិនឲ្យគេបានសក់ទេខ្ញុំនឹងទៅបំផ្លាញគេវិញកុំអីសំអានកុំអីនេះអាវាចាប់ត្រឹមនឹងចាប់ពេលនេះចៃមានកូនស្រីម្នាក់ដែលត្រូវមើលថែចៃខ្ញុំមិនឲ្យគេមើលងាយចៃទេបើគេមើលងាយចៃនោះខ្ញុំនឹងបំផ្លាញវាខ្ទេចវិញចាប់ពីពេលនេះទៅចែឆប់ទៅណាចប់ផ្ទះទៀតហើយនេះជាផ្ទះកំសត់របស់យើងកូនរបស់ចែក៏ជាក្មួយខ្ញុំដែរមិនអីទេចែខ្ញុំនឹងខំរកលុយចិញ្ចឹមក្មួយរបស់ខ្ញុំណាអង្គរៀនបានគុំពួររៀនខ្ពស់យ៉ាងណាក៏គេជាកូនស្រីស្រីប្រុសមិនឯទេចាសម័យនេះតាហើយមនុស្សប្រុសហើយនិងមនុស្សស្រីសិតស្មើគ្នាតាចាហើយមនុស្សស្រីក៏អាចធ្វើនឹងជារំត្រីបានដែរចាពួកយើងបានសង់បាបកម្មអ្វីខ្លះទៅទើបពីនេះយើងជួបតែភាពបែកបាក់គ្នាបែបនេះទៅវិញលោកកៃដេញមិនមនុស្សដែរសិនអញ្ជើញឡងអញ្ជើញខ្ញុំបែកជាកន្តាយនឹងគេទៅវិញហេតុអីទៅ